ខេត្តសៀមរាបមិនត្រឹមតែជាទឹកដីនៃប្រាសាទបុរាណដ៏ល្បីល្បាញនៅលើពិភពលោកប៉ុណ្ណោះទេប៉ុន្តែក៏ជាគោលដៅទេសចរណ៍ដ៏សម្បូរបែបដែលអាចផ្ដល់នូវបទពិសោធន៍ដ៏អស្ចារ្យសម្រាប់ភ្ញៀវទេសចរគ្រប់រូបជាពិសេសនៅក្នុងរដូវកាលបៃតងនេះចាប់ផ្ដើមដំណើរកម្សាន្តរបស់លោកអ្នកជាមួយនឹងប្រាសាទបុរាណដ៏អច្ឆរិយៈដែលអមដោយទេសភាពធម្មជាតិពណ៌បៃតងខៀវស្រងាត់បង្កើតបានជាបរិយាកាសស្រស់ស្រាយស្ងប់ស្ងាត់និងពោរពេញទៅដោយភាពទាក់ទាញបន្តដំណើរទៅកាន់តំបន់ទេសចរណ៍ធម្មជាតិនិងរមណីយដ្ឋានកែច្នៃជាច្រើនកន្លែងដែលស័ក្តិសមសម្រាប់ការសម្រាកលំហែកាយការថតរូបនិងការចំណាយពេលជាមួយក្រុមគ្រួសារនិងមិត្តភ័ក្តិរួមជាមួយមនុស្សជាទីស្រឡាញ់ផងដែរនៅពេលរាត្រីបងប្អូនអាចអញ្ជើញទៅទទួលយកបទពិសោធន៍ដ៏អស្ចារ្យនៅតំបន់ Pub Street ដែលពោរពេញទៅដោយភោជនីយដ្ឋានហាងកាហ្វេការសម្តែងសិល្បៈនិងបរិយាកាសកម្សាន្តដ៏សប្បាយរីករាយដែលទាក់ទាញទាំងភ្ញៀវទេសចរជាតិនិងអន្តរជាតិហើយនៅរដូវកាលបៃតងនេះគឺជាពេលវេលាដ៏ល្អបំផុតក្នុងការមកលេងខេត្តសៀមរាបព្រោះធម្មជាតិមានភាពស្រស់បំព្រងខ្យល់អាកាសត្រជាក់ស្រួលនិងទេសភាពគ្រប់ទីកន្លែងកាន់តែមានភាពទាក់ទាញសូមអញ្ជើញបងប្អូនភ្ញៀវទេសចរជាតិនិងអន្តរជាតិមកលេងកម្សាន្តនៅខេត្តសៀមរាបឲ្យបានច្រើននារដូវកាលបៃតងនេះដើម្បីរួមគ្នាស្វែងយល់ពីបេតិកភណ្ឌវប្បធម៌ធម្មជាតិនិងបទពិសោធន៍ទេសចរណ៍ដ៏សម្បូរបែបហើយក៏សូមចូលរួមថែរក្សាអនាម័យបរិស្ថាននិងការពារសម្បត្តិបេតិកភណ្ឌរបស់យើងដើម្បីឲ្យសម្រស់ខេត្តសៀមរាបនៅតែស្រស់ស្អាតសម្រាប់មនុស្សជំនាន់ក្រោយជាចុងក្រោយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយសូមអរគុណនិងសូមជម្រាបលា